ខ្មែរនៅក្រុងឡងបិចធ្វើបាតកម្មតស៊ូមតិជាមួយពួកគាត់បាទនៅពួកគាត់បាទមានជាច្រើនហើយជា200នាក់ជាង ហើយចាំតែនិយាយញ៉ាំតែហើយអូចូលលើឥឡូវនិយាយនិយាយទៅដល់ហើយចេះបងប្អូនបងប្អូនក្នុងបណ្ដាញសង្គមជាទីនៅលើកនិងជាទីគោរពរបស់បងប្អូនថ្ងៃនេះគឺថ្ងៃសុក្រទី 10 ខែកុម្ភៈឆ្នាំ2016ប្រជាពលរដ្ឋខ្មែរអាមេរិកកាំងនៅទីក្រុងឡងបិចបានជួបជុំគ្នាធ្វើបាតកម្មដើម្បីទាមទារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់សម្ពាធសេដ្ឋកិច្ចនិងការទូតទៅលើរដ្ឋាភិបាលលោកហ៊ុនសែនជាពិសេសគឺទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងដោះលែង ការសង្គមសិវិលនៅទូទាំងប្រទេសជាពិសេសគឺទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងដោះលែងអង្គការសង្គមសិវិលនៅទូទាំងប្រទេសជាពិសេសគឺទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងដោះលែងអង្គការសង្គមសិវិលនៅទូទាំងប្រទេសជាពិសេសគឺទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងដោះលែងអង្គការសង្គមសិវិលនៅទូទាំងប្រទេសជាពិសេសគឺទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោ
ព្រឹកនេះខ្ញុំសប្បាយចិត្តដែលបានឃើញគ្រប់គ្នាខ្ញុំក៏ឈប់រៀនចេញ early 13ម៉ោងនេះដែរ so ខ្ញុំសូមអាន Cambodia American Alliance ដើម្បីឲ្យគ្រប់គ្នាដឹងថាដែលយល់ដែលយើងគូសាយកដាស់ដែល petition ឲ្យខ្ញុំដើរ around ឲ្យអ៊ំតាសាយគ្រប់គ្នានឹងដើម្បីយើងឲ្យទៅ city council ដើម្បីគាត់Okay, so Kim Sum An. Okay. To whom it may concern, it's okay. Cambodia American Alliance is a non-political organization striving for promoting freedom and democracy in Kingdom of Cambodia. We have.Coordinated Cambodian community across the world to raise our concern on human rights violation, suppression of freedom, free speech, expression, and threats against freedoms and democracy under Hun Sen's regime. We are deeply troubled with the continual harassment and arbitrary arrest of more human rights advocates and legislators in Cambodia. This is very discerning as it's not the first time the ruling party has persecuted pro-democracy advocates who have committed no crime except pursuing reform, exercising, and, exercising their constitutional protect right provided by the Kingdom of Cambodia. The accelerated pace of judicial harassment and selective enforcement of value laws has served as an impetus to further oppress the Kingdom citizen while returning the country back to its tolerant state. Prime Minister Hun Sen continues to ignore the UN condescension and the 1991 peace agreement by using the judicial system to violate human rights and suppress free speech and expression. And that's basically the Cambodia and America Alliance. Okay, sign and hi.
ចាំតែមួយនេះសានពីណោគាត់ចង់ថាកុំអើច្រឡំចាថាមាន logo ខ្ញុំសាញ់អត់ទេអានោះនោះដូចតែមួយហ្នឹងអា logo ហ្នឹងឯងអាហ្នឹងគ្រាន់ជាបាទអ្វីដែលយើងទៀមទានៅខាងទីខាងលើហ្នឹងគាត់យើងនិយាយក្រោមសាញ់ជីដងខ្ញុំសាញ់ហ្នឹងសាញ់ហ្នឹងខ្ញុំសាញ់ហ្នឹងអានេះអានេះត្រូវហើយនេះសាញ់យើងទៅអាស្ទីហលហ្នឹងណាខ្ញុំចង់ជម្រាបសួរលោកយាយអ្នកមីងបងប្អូនទាំងអស់ជាទីគោរពខ្ញុំមានទឹកចិត្តសប្បាយចិត្តដោយឃើញបងប្អូនសាមគ្គីភាពដើម្បីការពារបូរណភាពទឹកដីនិងការពារមនុស្សជាតិដែលហ៊ុនសែនបំពានគ្រប់ពេលវេលាដើម្បីការពារទឹកដីខ្មែរយើងមានតែសាមគ្គីភាពជាកម្លាំងរឹងមាំដែលយួនមិនអាចបំបាក់ខ្មែរបានបើយើងគ្មានការសាមគ្គីយើងនឹងបាត់ទឹកដីយើងដែលយួនឆ្លៀនពៀនបានរំលោភគ្រប់សត្វវត្តបើយើងមិនភ្ញាក់លឹកហើយសាមគ្គីភាពគ្នាទេយើងនឹងអស់ទឹកដីនៅពេលខាងមុខនេះម្ល៉េះហើយសូមបងប្អូនរួមជាតិទាំងអស់គ្រប់ប្រទេសនិងក្នុងស្រុកខ្មែរទាំងអស់ឲ្យគ្រប់ឈរឡើងការពារបរណភាពទឹកដីទឹកដីយើងសំខាន់ណាស់ទុកឲ្យកូនចៅយើងបើយើងបាត់ទឹកដីហើយយើងគ្មានសិទ្ធយើងមិនអាចនិយាយពាក្យខ្មែរបានទេយើងអស់ប្រទេសហើយនិយាយខ្មែរមានន័យអីម្ល៉េះយើងត្រូវនាំគ្នាព្រោះដៃគ្នាការពារបរណភាពទឹកដីទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកទាំងពិភពលោកទាំងអស់ខ្មែរទាំងអស់ត្រូវគ្របឈរឡើងការពារបរណភាពទឹកដីមិនអោយសត្រូវមកឈ្លានពានរំលោភទឹកដីយើងគ្រប់សត្វវត្តនោះទេយើងត្រូវសាមគ្គីក្លាហានឡើងការពារបរណភាពទឹកដីសំខាន់ណាស់ម្ល៉េះហើយទោះនាងខ្ញុំស្លាប់ក៏ដើម្បីជាតិក៏ល្អដែរបងប្អូនត្រូវសាមគ្គីគ្នាយើងមានតែការសាមគ្គីភាពទេដែលយើងអាចការពារបរណភាពទឹកដីយើងបានខ្មែរសាមគ្គីខ្មែរការពារទឹកដីខ្មែរការពារទឹកដីខ្មែររួមសាមគ្គីគ្នាគឺរួមយើងបែកបាក់គឺស្លាប់លោកហើយយើងត្រូវសាមគ្គីគ្នាដើម្បីការពារបរណភាពទឹកដីកុំឲ្យគេឈ្លានពានគ្រប់សត្វវត្តយើងត្រូវមានការអៀនខ្មាស់យើងជាសាសមួយដែលមានប្រវត្តិសាស្ត្រនិងមាននគរវត្តជាសាសីដែលយើងជាមហាអំណាចទី7ក្នុងពិភពលោកហេតុអីបានយើងឲ្យគេជិះជាន់ត្រូវការពារបរណភាពទឹកដីតើអ្នកសាបរណភាពទឹកដីខ្មែរត្រូវសាមគ្គីភាពការពារបរណភាពទឹកដីសូមបញ្ជាក់ថាសម្លេងអ្នកគ្រប់គ្រងក្នុងការធ្វើបដកម្មតស៊ូមតិតែនេះចំនួន200សម្លេងបានបញ្ជូនដល់សាលាក្រុងឡង់បាទទៀតហ៊ុនតាន Killer ហ៊ុនសែនអរយុទ្ធជនពេញដីអឺហើយបងអាស្ដាគាត់ទៅរបស់ទៅចាយអត់ទេពូលោកនេះទុកដាច់ឯងអត់តែងទេអត់តែងទេអត់តែងទេបងឯងពូបានហើយតែអត់តែងទេចូលទៅចូលណាអូខេអូខេបងយ៉ាអូខេអត់ទេអត់ទេអត់ទេអូខេគំជិតខ្មែរបោះនៅលើសាលាក្រុងឡងលើកដែរត្រង់ណាខ្ញុំណាបាទមានយើងឃើញ
នៅថាជាស្ទង់200អ្នកជាងមកចូលរួមបានមានច្រើនដែរបាទគឺមកទេមកចូលតែជាត្រូវដោះដីសកម្មជនតំបន់ហើយឲ្យគ្រប់ព្រមព្រៀងកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលមានជាធរមានសូមឲ្យរដ្ឋាភិបាលនឹងគោរពជាដាច់ខាតត្រូវតែដោះដីសកម្មជនតំបន់សកម្មជននយោបាយសកម្មជនអង្គការសិទ្ធិមនុស្សតំបន់សូមឲ្យរដ្ឋាភិបាលដាក់បង្ហាញមិនទាន់បាទគ្មានដាច់ខាតជួយដោះស្រាយដល់ប្រទេសខ្មែរយើងសារជាថ្មីបាទដូច្នេះហើយយើងសូមឲ្យរដ្ឋាភិបាលមេត្តាមើលឡើងវិញនៃទង្វើខុសឆ្គងរបស់ខ្លួនបាទបងជិះសួរបងសុខសប្បាយបងជួយមកពីខាងណាដែរបងមកពីឡងភិចណាគួរនិយាយយកទៅនិយាយអូខេគួរជិះសួរបងគួរជួយមកពីខាងណាដែរបងមកពីណោះបងអូមកជួយរួមធ្វើបាតកម្មដែរមកពីណោះមកគាត់ជួយមកណោះមកគឺឲ្យបានច្រើនកណ្ដាលឡងអីជួយមកខាងណាដែរអីជាមួយគ្នាអូជួយមកពីណោះបងអរគុណបានមកជួយមកជួយបាទនេះគឺជាអ្នកសារព្រះ Telegram របស់ទីក្រុងឡង់ប៊ីចបានអញ្ជើញមកធ្វើការសម្ភាសជាមួយតំណាងការសម្ភាសអង្គការសង្គមខ្មែរអមេរិកាំង The press release. Can I have the press release? Well, the press release is still. Yeah, we have the press release. Do you have one? Can you please? You don't have one. We need the press release. Can we all get together? We need justice for Cambodia. We need justice in Cambodia. Human rights abuse in Cambodia must be stopped. No more killing here in Cambodia. No more killing here in Cambodia. No second killing here in Cambodia, please. កោទាំងពួងចូលមានដល់អ្នកក្រែខន្ធសាបទេវតាសូមទេវតាទាំងអស់បីបាច់រក្សានៅអ្នកសពពុទ្ធាអនុភាវេអ្នកដោយអនុភាពនៃប្រពន្ធម្ចាស់ដល់ព្រះអង្គសពតំមានអនុភាវេរាជិនហ៊ុនសែនរាជិនហ៊ុនសែនបាទនេះគឺជាវីដេអូចុងក្រោយដែលពលរដ្ឋអាមេរិកនៅទីក្រុងឡង់ប៊ីចបានជួបជុំគ្នាថតរូបទុកជាអនុស្សាវរីយ៍នៅមុខសាលាក្រុងឡង់ប៊ីចបន្ទាប់ពីបាតកម្មត្រូវបានបញ្ចប់បាទអរគុណច្រើនចាប់ហើយញ៉ែនៅនឹងមិញជួបស្គាល់ឲ្យទីខនទែនៅសាលាក្រុងនៅជើងទី14ហើយយើងបានស្គាល់ទៅឲ្យគាត់ហើយយ៉ាងហ្នឹងហើយគាត់នឹងសន្យាថាតែជា3មុនមក3គាត់អូមិនជាលឺបើគិតថាអាចដូច្នេះថាពាក្យពេចន៍ដែលយើងបានជួបមកគាត់និយាយមកគាត់ចង់ឲ្យគាត់ថាថាបីគាត់ពងប្រែទយល់យល់បងប្អូនយើងគ្នាអូខេដូចបងប្រែឌីបាននិយាយមិញអញ្ចឹងណាយើងបានធ្វើការយុទ្ធនាការនឹងការហែនេះអស់រយៈពេលប្រហែលជា2ម៉ោងកន្លះអញ្ចឹងទេជាលទ្ធផលនៃការធ្វើរបស់យើងបានយកឯកសារដែលយើងជាញាត់គ្រប់គ្រងដែលញាត់ទាំងនិយាយអំពីការជិះចាប់របស់ប្រជាពលរដ្ឋយើងធ្វើញាត់នេះហើយខ្ញុំបានឡើងទៅជួបបាញ់មិញជាតំណាងឲ្យប្រជាជនយើងចំនួន3ឬ400នាក់ហ្នឹងយើងមានគ្នា4នាក់ដែលឡើងទៅមិញគឺលោកបងប្រេតីយ៉ាងបងណាវ៉ាន់ហើយខ្ញុំតុងរដ្ឋាហើយនឹងលោកគូមណារទៀតឈ្មោះអបសាមមពេលដែលទៅជួបនោះច្បាយក្រុងក៏អត់នៅទេដោយសារយើងអត់បានណាត់គាត់មុន
ចាំបើសិនជាធ្វើថាក្រោយនឹងអានេះពេលអញ្ចឹងលោកកោខ្ញុំសន្យាថាគាត់ខ្ញុំណាត់គ្នា5នាក់គ្នាយើងផ្សេងទៀតហើយខ្ញុំមានអ៊ីមែលហើយខ្ញុំទៅជួបគាត់និងណាត់គាត់ជួបផ្សេងទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមុននឹងតិចយើងបានជួបជាមួយនឹងលោកដានីយ៉ែលវិនសិនហ្វូគាត់គឺជា Deputy Chief of Staff គាត់បានទទួលញ៉ាប់ហើយយើងហើយពេលដែលគាត់ទទួលញ៉ាប់ហើយយើងគាត់បានមកនិយាយជាមួយយើងរយៈពេលយូរយើងបានហុចញ៉ាត់ឲ្យគាត់តែការដែលទទួលញ៉ាប់នេះយើងបាននិយាយច្រើននិយាយខាងដើមពីប្រជាពលរដ្ឋនៅទូទាំងពិភពលោកមិនត្រឹមតែប្រទេសនៅទីក្រុងឡុងបេជិងទេប៉ុន្តែនៅប្រទេសផ្សេងផ្សេងរួមមានអូស្ត្រាលីញូហ្សេឡង់កាណាដានិងប្រទេសណាក៏ដោយចំណោមប្រទេសនៅជុំវិញពិភពលោកគឺយើងបានធ្វើការហើយចាក់ក៏ដូចជាការធ្វើបាតកម្មថ្ងៃនេះចាក់ទៅក្នុងទឹកវ៉ាស៊ីនតោននេះគាត់ធ្វើដូចជាយើងចឹងនេះទីមួយយើងមិនពេញចិត្តទៅនឹងការធ្វើការងារមួយចំនួនរបស់រដ្ឋាភិបាលហ៊ុនសែនគឺអំពើរំលោភសិទ្ធិមនុស្សរំលោភសិទ្ធិកុមារនឹងការធ្វើអំពើផ្សេងៗរួមទាំងការរំលោភសិទ្ធិមួយចំនួនគឺរួមទាំងការចោទលេខានៃទីក្រុងប៉ារីសផងដែរចឹងទេគាត់ស្ដាប់យល់ហើយគាត់ស្ដាប់យល់យ៉ាងនេះគាត់ថាគាត់ដឹងរឿងហ្នឹងហើយគាត់នឹងពិភាក្សាគាត់បានស្នើឲ្យយើងទៅជួបនឹងសភាធំៗដូចជារួមមានអាដាមលូវែនថលហើយនឹងសភាមួយចំនួនផ្សេងទៀតក៏សួរយើងថាតើយើងបានជំរាបព័ត៌មានប្រាប់គេឯណោះចឹងតែបងបានប្រាប់គេហើយថាព័ត៌មាននេះគេបានដឹងហើយហើយសកម្មភាពដូចនេះមួយទៀតគឺកំពុងតែកើតឡើងនៅទីក្រុង Washington DC អញ្ចឹងទេបាននេះដែលយើងធ្វើគ្រប់ទីក្រុងដើម្បីឲ្យសម្លេងនេះ advocate ដើម្បីតស៊ូមតិនេះឲ្យបានឮទាំងពិភពលោកក៏ដូចជារដ្ឋាភិបាលអាមេរិកនៅបានដឹងកាន់តែខ្លាំងហើយយើងក៏បានថ្លែងអរគុណដល់គាត់ដែលថាលោក Robert Kasha ដែលជាជាវាយក្រុងរបស់យើងហ្នឹងគាត់អាចទទួលហ៊ុនម៉ាណែតកាលពីលើមុនឲ្យគាត់អញ្ជើញមកអញ្ចឹងបាននេះថានៅក្នុងទីក្រុងឡុងបេគេបានដឹងព័ត៌មាននឹងច្បាស់ហើយហើយខ្ញុំបានស្នើសុំគាត់ត្រួតពិនិត្យញ៉ាំនឹងថាតើញ៉ាំនឹងមានចំនួនប្រហែលអ្នកហើយយើងក៏បានស្នើសុំគាត់ជួបពេលក្រោយដើម្បីនេះក៏ដូចគ្នាដែរហើយគាត់ក៏បានស្នើសុំឲ្យយើងអញ្ជើញសារព័ត៌មាននៅក្នុងស្រុកថា Press Telegram នឹងអញ្ជើញមកដែរបាទហើយ Press Telegram នឹងគេនឹងអញ្ជើញមក5នាទីទៀតឬក៏10នាទីទៀតគេនឹងអញ្ជើញមកយើងប៉ុន្តែទោះបីយ៉ាងណាការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាថ្ងៃនេះបានជោគជ័យដោយសារយើងបាននាំញ៉ាំទៅដល់សាលាក្រុងហើយសាលាក្រុងគេនឹងពិចារណាថាតើគេធ្វើអីបន្តទៀតជាមួយនឹងញ៉ាំយើងបាទអញ្ចឹងខ្ញុំមានសេចក្តីសង្ខេបតែប៉ុណ្្នឹងណាអរគុណច្រើន